កម្ពុជាកាត់មានគ្រោះអគ្គិភ័យជិត100ករណីក្នុងខែកុម្ភៈ2026ក្រសួងមហាផ្ទៃបានបង្ហាញរបាយការណ៍ខ្លីមួយនៅថ្ងៃទី5មីនា2026ដែលបានបញ្ជាក់ថាអំឡុងខែកុម្ភៈកន្លងទៅមានគ្រោះអគ្គិភ័យយ៉ាងហោចណាស់90ករណីបានកើតឡើងនៅទូទាំងប្រទេសកម្ពុជាទីតាំងតូចធំរួមមានផ្ទះសម្បែងពលរដ្ឋកន្លែងប្រកបរបររស៊ីព្រមទាំងទ្រព្យសម្បត្តិចាំបាច់ជាច្រើនបានរងនឹងការឆាបឆេះខ្ទេចខ្ទីបើតាមរបាយការណ៍ដដែលអគ្គិភ័យបានកើតបន្លួថ្ងៃសោះក្នុងរយៈពេលពេញមួយខែកុម្ភៈហើយក្នុងចំណោមនោះមានករណីអគ្គិភ័យមួយក្នុងរាជធានីភ្នំពេញបានឆក់យកជីវិតពលរដ្ឋចំនួន4នាក់ក្នុងរយៈពេលពេញមួយខែកុម្ភៈសមត្ថកិច្ចបានរកឃើញគ្រោះអគ្គិភ័យប្រមាណជា100ករណីនៅទូទាំងប្រទេសកម្ពុជានេះបើតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃនៅថ្ងៃទី5ខែមិនិនា2026ដែលបញ្ជាក់បន្ថែមថាគ្រោះអគ្គិភ័យទាំងនោះបានកាត់នៅតាមភូមិសាស្ត្រខេត្តក្រុងចំនួន21រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តកំពតតាកែវស្វាយរៀងកំពង់ធំកំពង់ចាមកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងក្រចេះស្ទឹងត្រែងព្រៃវែងត្បូងឃ្មុំព្រះវិហារព្រះសីហនុកោះកុងសៀមរាបរតនគិរីនិងខេត្តបន្ទាយមានជ័យបើតាមរបាយការណ៍ដែលទ្រព្យសម្បត្តិរបស់ពលរដ្ឋនៅហេដ្ឋារចនាសម្ព័ន្ធសាធារណៈមួយចំនួនបានរងការឆាបឆេះក្នុងនោះមានផ្ទះសម្បែងពលរដ្ឋចំនួន83ខ្នងឃ្លាំង10កន្លែងកុដ8ខ្នងវិហារ1ខ្នងព្រៃ6កន្លែងព្រមទាំងកន្លែងប្រកបរបររស៊ីរបស់ពលរដ្ឋមួយចំនួនទៀតទោះជាយ៉ាងណាក្រសួងមហាផ្ទៃមិនបានបញ្ជាក់លម្អិតពីចំនួនពលរដ្ឋដែលរងគ្រោះដោយសារអគ្គិភ័យឬមូលហេតុដែលបង្កឲ្យមានការឆាបឆេះនោះទេសូមជម្រាបជូនថាអគ្គិភ័យបានកើតមានស្ទើរតែរៀងរាល់ថ្ងៃក្នុងអំឡុងខែកុម្ភៈខណៈថ្ងៃខ្លះមានអគ្គិភ័យកាត់ឡើង2ទៅ3ករណីកាលពីថ្ងៃទី19ខែកុម្ភៈអគ្គិភ័យដ៏សន្ធោសន្ធៅមួយបានកើតនៅក្នុងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលបានសម្លាប់មនុស្ស4នាក់និងរបួសយ៉ាងហោចណាស់ចំនួន5នាក់កាលនោះអាជ្ញាធរមិនបានបញ្ជាក់ពីមូលហេតុតែអគ្គិភ័យនោះទំនងជាកើតចេញពីការឆ្លងចរន្តអគ្គិសនីក្រុមហ៊ុន Maka Sangsong TSE ផ្ដល់សេវាប្រឹក្សាយោបល់និងការសាងសង់សំណង់គ្រប់ប្រភេទប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់ជាសកលទំនាក់ទំនង Telegram លេខ015 299 697បញ្ហាដំណងនោមក្រពះពោះវៀនថ្លើមនិងបញ្ហាលើសជាតិអាស៊ីតសុទ្ធតែជាជំងឺដែលកំពុងប្រឈមមុខខ្លាំងនាពេលបច្ចុប្បន្ននេះបង្កើនការប្រុងប្រយ័ត្នទប់ស្កាត់បានទាន់ពេលវេលានិងជ្រើសរើសផលិតផលយកមកប្រើប្រាស់ឲ្យបានត្រឹមត្រូវឱសថបុរាណខ្ចីខ្មៅធម្មជាតិជាផលិតផលដែលផលិតដោយគុនខ្មែរសុទ្ធសាធចំណេញចេញពីវត្ថុធាតុដើមធម្មជាតិរួមមានស្លឹកម្រុំខ្ចីខ្មៅក្បាររមៀតនិងមើមយិនសិននិងធាតុផ្សំវីតាមីនជាច្រើនមុខទៀតជួយបង្កើនកម្លាំងជួយកម្ចាត់ជាតិពុលក្នុងឈាមដាក់សមត្ថភាពលើភេទជួយរំលាយដុំគីទាំងក្នុងនិងក្រៅជួយកម្ចាត់ជាតិខ្លាញ់បញ្ហាសន្លាក់សាច់ដុំឈឺចង្កេះនិងបញ្ចុះជាតិកូលេស្តេរ៉ុលបានយ៉ាងប្រសើរទៀតផងព័ត៌មានលម្អិតសូមឆាប់ទៅប្រអប់សាំពេកឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ